OK បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាយើងជាមឿនបែបលក្ខណៈគ្រួសាររបស់យើងបងប្អូនជាមឿនបែបលក្ខណៈគ្រួសារដាក់អាយ៉ាកូនរបស់វាយើងយើងបលេងដាក់វាក្នុងទ្រុងដាក់វាក្នុងទ្រុងចឹងបងប្អូនទាំងគ្នានេះគេបងប្អូនខ្ញុំយើងដាក់វាក្នុងទ្រុងនិយាយទៅយើងចិញ្ចឹមមានលក្ខណៈជីវកម្មធំដុំអីណាណាទេប៉ុន្តែយើងចិញ្ចឹមលក្ខណៈទុហូបជួយដោះស្រាយជីវភាពម្ហូបអាហារបានមួយកម្រិតធំដែរវាពងមកវាទៅយើងអាចយកមកស្ងោយកមកអីបានដែរនេះកូននេះមានអាយុកាល3អ2សប្2សប្តាហ៍កន្លះ2អាទិត្យដែរធំធំល្អមែនទេប៉ុន្តែចិញ្ចឹមលក្ខណៈធម្មជាតិមានដាក់ចំណីដាក់អាហារអីឲ្យវាស៊ីទេយើងដាក់ប្រភេទដាក់អាក្នុងនេះយើងដាក់កាមបងប្អូនកាមអាកន្ទក់យើងកិនអាម៉ាស៊ីនតូចអាម៉ាស៊ីនគេលក់តាមផ្សារយើងកិនស្រោមមកយើងយកកាមនេះទូមកដាក់ឲ្យមឿនស៊ីអូខេទេសុខភាពមឿននេះល្អល្អមើលកូនមើលជើងដៃកូនវាធំធំណាកូនវាហ៎ឃើញជើងកូនមឿនអត់កូនមឿនជើងវាធំធំល្អណាស់ចំណែកឯមេរបស់វាមេនោះមេរបស់វាយើងដាក់បលេងវាដើរហេដើរហើស៊ីសេរីនេះនោះមេបារបស់វាបលេងដាក់វាដើរហើស៊ីសេរីនៅតាមផ្លូវតាមស៊ីស្មៅស្អីជុំវិញបរិវេណទ្រុងមួយយ៉ាងនេះទ្រុងក្នុងទ្រុងហេនេះអូមេបាវាយើងឲ្យវាស៊ីសេរីមេបាហើប៉ុន្តែពងរបស់វាយើងយកមកដាក់ឲ្យមេវាក្រាបខ្លះយើងភ្ញៀសខ្លះដើម្បីការក្នុងខែក្តៅចេះយើងភ្ញៀសដើម្បីឲ្យសុខភាពកូនមឿនវាបានល្អទៅមកវាញើសមួយកុំឲ្យវាទន់ដៃទន់ជើងមិនសិនតែយើងបានដាក់ពញើសកូនមឿនវាទន់ដៃទន់ជើងថ្ងៃនេះនោះមេបានិយាយទៅយើងចាំមានលក្ខណៈអាជីវកម្មយើងចាំបែបស្រុកស្រែចាំមើលកំសាន្តចាំបែបនិយាយថាយើងអ្នកនៅស្រុកស្រែទីជនបទហ្នឹងបងប្អូនការចិញ្ចឹមសត្វជារឿងសំខាន់សម្រាប់អ្នកដែលចូលចិត្តណាបើគេអ្នកមិនចូលចិត្តដឹងទេសម្រាប់ខ្ញុំនេះចូលចិត្តចិញ្ចឹមសត្វចិញ្ចឹមអីចូលចិត្តចិញ្ចឹមសត្វនៅក្នុងផ្ទះក្នុងទ្រុងនេះទ្រុងនេះទ្រុងយើងចិញ្ចឹមធម្មតាយើងសល់ដីមួយចំនួនមកយើងធ្វើដាំបន្លែដាំចេកដាំអីចឹងជុំវិញវាទៅជុំវិញបាត់វិញផ្ទះយើងនេះអានេះខ្ញុំឲ្យមើលអាកូនមឿនអាប្រភេទកូនមឿនដែលខ្ញុំលេងពីមេវានេះមេវាក្រុងការពារខ្ញុំចាប់បំបែកវាតាមពិតអាមឿននេះបាត់ពិសោធន៍ណាអាមឿននេះដើម្បីវាសុខភាពល្អយើងដាក់ក្រុងជាមួយនឹងមេរបស់វាសិនក្រុងមេរបស់វាបាន2ថ្ងៃ3ថ្ងៃឲ្យមេវារៀនស៊ីចំណីរួចយើងចាប់ដើមបលេងវាយើងចាប់ដើមដាក់បំបែកវាដាក់ក្នុងទ្រុងឯងមើលសុខភាពវាក្លៀវក្លាស្វាហាប់អត់ទេតទេនេះអាក្នុងស្នូកទឹកនេះយើងដាក់ថ្នាំជានេះបងប្អូនថ្នាំអាម៉ុកយើងបាក់លាច្រើនទេកូនប៉ុណ្ណាអាម៉ុកគាត់តែវាប្រសាយយើងដាក់ថ្នាំធីហ្វីឬក៏ប្រូខូលដាក់បន្តិចទេឲ្យវាព្រឹសវាមិនស៊ីចំណីព្រឹសឡើងមើលដឹងទៅព្រឹសដឹងទៅស៊ីហើយចំណីប្រភេទកូនមឿនណាប្រភេទសត្វអញ្ចឹងឯងយើងចិញ្ចឹមបែបលក្ខណៈធម្មជាតិនេះទេនេះកូនមឿនខ្ញុំអានេះបានបានមួយអាទិត្យដែរនេះទេបានមួយអាទិត្យដែរទៅភាពគេល្អហើយព្រោះយើងដាក់យើងចិញ្ចឹមធម្មជាតិយើងមានអុយចំណីគីមីនិយាយទៅអត់មានវ៉ាក់សាំងទេភាពមឿននេះអត់មានវ៉ាក់សាំងមឿនណាកាលណាយើងដាក់វ៉ាក់សាំងបើយើងមិនចេះធ្វើអាចនឹងងើបអស់បើតែយើងចិញ្ចឹមធម្មជាតិទេបាច់មានវ៉ាក់សាំងទេអាចទុកមើលកំសាន្តអត់ហូបអាចហូបបានទេគេមើលពងវាពងច្រើនណាស់មានពងមានអីដែរចាំវគ្គក្រោយខ្ញុំបង្ហាញពងមឿនដែលយើងចិញ្ចឹមពងមឿនបែបណាដែលយើងយកទុកពងមឿនបែបណាយើងស្ងោរពងមឿនវាមានពងតូចពងធំមេខ្លះរូធំប៉ុន្តែពងតូចកូនវាញើសមកតូចដែរអូខេបងប្អូនណាខ្ញុំមានតែប៉ុណ្្នេះទេអរគុណច្រើនបើពេញចិត្តនៅវីដេអូនេះសូមជួយចុច like និង Subscribe នៅ Channel ខ្ញុំនេះមួយផងដើម្បីឲ្យបានមានទឹកចិត្តធ្វើវីដេអូបន្តចែកជូនបងប្អូនបទពិសោធន៍ធម្មជាតិបែបលក្ខណៈគ្រួសារងាយៗណាបងប្អូនអរគ្នាបើបងប្អូនមានបទពិសោធន៍ថ្មីអាចជួយចែករំលែកនៅក្នុង comment បានអូខេជម្រាបលា